lang pong! Miss Suta. Happy birthday to you. Happy birthday. Happy birthday. Happy birthday to you. Lúc ta đi chỉ cái đồ thịt tươi cho lúc ta. Lúc hãy không cầm nạn. Chuyện của lúc ta sẽ có phiếp lo. Dùm rồi lúc ta. Chúng ta vô đi. Bọn vậy khó mệt. Ủa vậy khó à? Quầy mình mơ nông cụm ta mà. Ta dự mạng cho nam ấy. Cho nam ấy. Ta cũng khoan con ấy. Con mình đang sợ ấy. Rông tiếng rồi. Đội chỉ là phong. Đội chỉ là phong. Hơi, anh nha, anh nha. Cắt máu một quả cỏ. Riêng ở mặt sông Hà. Mẹ ư ở cỏ. Để anh ai vô à. Cắt tới trong thằng ngọt đấy. Ô nè. Khi mình rơi thầm lăng ở quấy để phụ phê tì. Thầm hiến mưa à tối à tiếp chương dương phong. Mà nụ chương nẹ mẹ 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 chùm nội bị xe riêng riêng khuôn. Nè, còn đặt xa dương rô khuôn ấy vì chùm nội lõ vì mình toàn khơi. อุ้ยอมอืมอมอันเจตรึงแม่อมเตื้อมั้ยอื้อยมลึกมีอารมณ์ทําเพิ่นจิตเลือกខ្លួនไอ้หมอเพิ่นจิตได้เรื่องนะเอ้ยยมรอแต่โตจิยมคือจังอุ้ยอ้ายบ่ยอไอ้อันนี้ใส่ใส่ไปเก่าจังไอ้เนาะเลือกคลั่งเห็นไอ้ตอมทมจังหมอเฮ้ยตัวอันจาบเอาแต่เพิ่นดําเหยไอ้อาจจะโอ้ยชิมังพ้อง Ở đây cũng trốn mà sao ná, ta trốn mà bọn được tròn cò phim. Nên được hay, mẹ đây mắng thôi chăng. Ôn anh mình vô chật bóng thì. Để chật thang cho em đây nhóm con. Bóng chật đây nhóm con, có thương trốn con sạp con. Bóng anh cũng thương chăng ná, mình thường ai phẹp ôn máu. Tụ bóng phẹp ôn anh á, còn anh mình phóng tam bóng đây. Ôn prom, phẹp ôn máu, anh có ôn phóng đây. Mẹ này. Cha. Cứ ai vậy máu. Ôn phóng thật giang. Ôi, xây dựng nhé. Như dưới chọc màn vào đây. Tiếp đây thì mày bao giờ á. Cảm nhớ xử lại mầm non. Ui, vào đây á. Đây, cảm nhớ xử lại mầm non. Vào đây á. Đổi chỉ lần phong. Bục. Nhóm xử lại con bục. Nhưng cực thà bật nhóm cho sợi mẹ ổn. Nhóm chút lại cái đọc bục phèm bọn đô la. Bục cực mạch đài. Ê, hãy thăm mấy. Ôi, bàm bọn đô la. Vì mình xa mơ nâng cực đá kết ách con bỏ anh nhau ti. Này, ông bạp khu bồi hai nha. Ông không chỉ châm liêng tăng phỉ tôi cho hô đọc bản năng. Ôi, cực đá kết ách cháu nát vi. Và ai rô mặt bàn bỏ mơ đô la ti. Chụp chụp tiền anh tiệt là bàn đi. บ่มนึกสมานถ้าลุยแม่นแม่นอู้สาวเว้ยเมื่อเธอมื้อ
ងឯងស្អាតមែនបងនឹងឯងបងមកគេស្អាតមែនបងសាក់សាក់បងម្ដងមើលធម្មតាធម្មតាអូយបើអញខ្លាចអីណាហេមកខ្លួនឯងហ្នឹងដូចជានឹងផងជិលផងនេះនេះអ្ហាមានស្គាល់ថាណាគេជាគ្រូវឹកទីនេះហេអត់សងសាមួយសិនណាស្គាល់តែអូអើយតលាថាចេះបើសិនជាចង់ហាត់យកស៊ីកផេកអីស៊ីកផេកចឹងហ្មងអូបកកែដល់ម្លឹងផងណែចេះអូវាឡើងហ៎ចាននេះបងគេគេចង់ហាត់ទេខ្ញុំឃើញហ្មងបាយខ្ញុំតោះមកទៀតប្រពន្ធអញប្រាប់ថានាងមហាត់ប្រានទីនេះអាគ្រូវឹកឯងលុកលាន់នាងខ្ញុំមិនដឹងអីផងដូចជានឹងផងដូចជានឹងផងបាទសុំលុយ500អស់លុយចាយបានមានលុយទេមែនប៉ាយកលុយទៅទិញឡាននៅស្រីអស់ណាហើយប៉ាហើយមិននិយាយចឹងប៉ាដែរមានស្រីណាឥឡូវប៉ាឯងចង់យកលុយទៅទិញឡានឲ្យស្រីឬមិនយកលុយទៅទិញឡានឲ្យស្រីខ្ញុំមិនសំខាន់ទេសំខាន់ខ្ញុំសួរប៉ាឯងថាប៉ាឲ្យលុយខ្ញុំអត់ប៉ាថាអត់គឺអត់ដែរប្រកាសទេប៉ាប្រកាសហើយហើយចង់ធ្វើអីប៉ាធ្វើទៅខ្ញុំយកឡានប៉ាឯងលក់ចែកទៅឡានប៉ាប្រចាំបាត់ហើយហ្នឹងលក់ឡានហ៎ឡានឲ្យបានពីណាមកឡានហ្នឹងខ្ញុំបានមកសង្សារខ្ញុំសង្សារអីណាគីសង្សារខ្ញុំស្អីប៉ាឯងហ្នឹងបាយបាយប៉ាប៉ាដូចជានឹងផងដូចជានឹងផងធ្វើយូរនោះយូរអាដល់ឡានមួយនេះឯងធ្វើបានថ្ងៃអត់នេះអាកន្លែងហ្នឹងគេមិនដាច់យកមកដាក់នៅហ្នឹងឯងគេយកមកដាក់នៅនេះភ្លើនោះភ្លើដាក់នេះធ្វើអីក៏ខុសធ្វើអីក៏ខុសអាសំគីនេះវៃមែនបើខ្ញុំធ្វើមែនទេមែនឯងវិញខ្ញុំមិនដាច់ខុសទេអីមែនបាទអើអាឡែងឲ្យធ្វើមែនម្ដងតែឯងប្រយ័ត្នតែខុសទៀតណាແລະមេអីយកម្លេតឲ្យខ្ញុំមកហើយយកម្លេតអីថាឲ្យយកមកហើយមេអីជួយហៅប្រពន្ធមេអីមកហាហៅប្រពន្ធអីមកតែតិចថាឲ្យហៅមកអូនណាមានម្លេតអានេះប្រពន្ធអញឲ្យប្រពន្ធមេអីមកនេះមកអូនអាចចង់ទេទៀតអូយអូយអេអាយថាប្រពន្ធអញអើខែណែអញធ្វើម៉េចអញធ្វើចឹងហើយធ្វើឡាននៅដូចជានឹងផងដូចជានឹងផង
អានេះឈឺឈឺឡើងពេតចាំមុខអស់ហើយណាឈឺហ្នឹងក៏វាមានគុណសម្បត្តិរបស់វាដែរអីគេឈឺមានគុណសម្បត្តិដែរដោយសារតែគុណសម្បត្តិអញឈឺហ្នឹងបានធ្វើឲ្យអញស្គាល់កូនដុកទ័រចុំហើយស្នាហើយបានសម្រាប់អត់អញនិយាយមិនបានសម្រាប់មិនអញសុំនាងរៀបការទៀតចុំអានេះលុយរបស់វាវើយជាងឡានសោះហ្នឹងញ៉ៃបានស្រាប់កូនដុកទ័រតែមានសអបន្តិចអាកាចាដុកទ័រហ្នឹងគាត់រអឯងកាមកូនស្រីគាត់ទេមិនចឹងហើយកូនកូនយល់ចិត្តគ្នាអស់ហើយដែរក៏ខ្លាចកូនគាត់ម៉ាយហ្នឹងហាហេតុអីឥឡូវនេះឯងមើលនេះអញឈឺចង់ដាច់ខ្យល់ងាប់នេះជុំអញ្ចឹងតាបានតាដុកទ័រនឹងគាត់មកឲ្យកូនងាប់បាត់ដូចជាលឹងផងដូចជាលឹងផងណែលោកវេតចង់សួរឈ្មោះឈ្មោះឯងតិចមើលឈ្មោះអីខ្ញុំឈ្មោះតារាចិន្តាហានខ្លាបុផាសំគិសបុផាសំគិសឈ្មោះអូនឯងមើលទៅដូចចម្លែកហូចមាននៅយ៉ាងម៉េចខ្លះទៅហ៎តារាហ្នឹងមានន័យថាផ្កាយឈ្មោះតារបស់ខ្ញុំគឺជាផ្កាយចិន្តាហ្នឹងគឺជាចិត្តឈ្មោះរបស់យាយខ្ញុំគឺមានន័យថាចិត្តហានខ្លាហ្នឹងគឺខ្លាហានបានន័យថាឪពុករបស់ខ្ញុំគាត់គឺជាអ្នកខ្លាហានចឹងហងបាទហើយបុផាហ្នឹងមានន័យថាផ្កាបានន័យថាម្ដាយរបស់ខ្ញុំគាត់គឺជាផ្កាហូចឈ្មោះអាសំគិសសំគិសហ្នឹងវាមានន័យម៉េចឈ្មោះអូនឯងអាសំគិសនេះឈ្មោះខ្ញុំអាសំគិសហ្នឹងវាគ្មានន័យអីទេវាមិនមែនដូចឈ្មោះលោកគ្រូពេទ្យឯងលោកបច្ចៈបណ្ឌិតជាប់ផ្លោកនេះចាំឈ្មោះខ្មោចងាប់មកកណោមដាក់ឲ្យដាក់ឈ្មោះជាប់ផ្លោកមានន័យហ៎ផ្លោកជាប់ដូចអញយល់ជាប់ផ្លោកខ្ញុំហ្នឹងដូចជាលឹងផងដូចជាលឹងផង